ខេសួស្តីពុកម៉ែបងប្អូនជាទីគោរពបាទស្វាគមន៍មកកាន់ Channel YouTube សុកញ៉ា Farm ជាមួយនឹង Page សុកញ៉ា Farm ហើយជាមួយ TikTok ដែរបងប្អូនខ្ញុំមាន TikTok មួយដែរហើយក៏មាន Telegram ទៀតប៉ុន្តែមិនទាន់បានដាក់ឲ្យបងប្អូន join ទេហ្នឹងហើយ Telegram អញ្ចឹងសម្រាប់កីឡាករមួយគ្រាប់នេះបងប្អូនលក់150ហើយគីឡូ29សម្បុរវែឡាំតានីវាយពីលើខ្នងហ្នឹងហើយអានេះនិយាយពីកីឡាករវិញគឺកីឡាករគុណភាពបងប្អូនហ្នឹងហើយកីឡាករគុណភាពស្អាតបងប្អូនហើយនេះអូវាយសំខាន់គឺវាយបងប្អូនវាយណាស់នេះកីឡាករហ្នឹងហើយអញ្ចឹងសម្រាប់បងប្អូនដែលអត់ទាន់មានកីឡាករយកប្រយុទ្ធអាចមើលមកគ្រាប់នេះបានបងប្អូនមកគ្រាប់នេះហើយយកទៅពេញតែម្ដងយកទៅពេញតែម្ដងហ្នឹងហើយអ្វីអានេះស្អាតណាស់បងប្អូនអើយស្អាតនិយាយថាស្អាតនេះស្អាតឡើយនិយាយអានេះហើយពេញបឹបហ្មងពេញបឹបគីឡូអានោះស្ទើរដៃបន្តិចស្ទើរដៃមិនមែនស្ទើរខ្លាំងទេស្ទើរតែបន្តិចទេបងប្អូនវាស្ទើរបន្តិចអញ្ចឹងសម្រាប់បងប្អូនដែលចង់បានអាចមើលបានហ្នឹងហើយអាវ៉ានេះស្អាតណាស់បងប្អូនខ្ញុំនិយាយទៅខ្ញុំអត់ដែលថានេះទេពូជអាវ៉ាហ្នឹងបលែងមកឲ្យលើកទី1លើកទី2កំងចាញ់ណានិយាយអញ្ចឹងលើកទី1លើកទី2កំងចាញ់ខ្ញុំជុលអាហ្នឹងខ្សែអាវ៉ាហ្នឹងទាំងបងវាមកអូជុលដាក់បលែងទៅអូនិយាយពីជើងចាក់វិញចាំមើលឲ្យតែតផ្លែចូលមកមកមិនចូលខ្លាំងហើយមើលវាតវ៉ាប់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 ដួលគ្រីងវ៉ាប់វ៉ាប់ដួលគ្រីងបើកាបងវាវាយមួយជើងពីរជើងងាប់មួយជើងពីរជើងងាប់ហ្មងគូប្រកួតប៉ះមន់ល្អអីដាក់មកដេកដាក់មកដេកអញ្ចឹងសម្រាប់បងប្អូនដែលចូលចិត្តស្រឡាញ់អាចមើលបានអាប្រានេះណាហ្នឹងហើយអត់មែននិយាយលេងនិយាយមែនទេហើយអ្វីដែលនេះបងប្អូនស្នើសុំបងប្អូនជួយ follow Facebook ម្នាក់មួយ TikTok ម្នាក់មួយហើយជួយ subscribe YouTube Channel សញ្ញា Farm ផងដើម្បីឃើញកីឡាករអញ្ចឹងឲ្យដូចខ្ញុំផុសអញ្ចឹងបងប្អូនបានឃើញមុនគេអញ្ចឹងណាហ្នឹងហើយអញ្ចឹងក៏អរគុណដែរបងប្អូនដែល subscribe និង follow កន្លងមកហើយតិចទៀតយើងនឹងមានធ្វើការចាប់ឆ្នោតមន់ហ្នឹងហើយហើយបើសម្រាប់បងប្អូនដែលចង់បើក account មន់ជុលអាចតាក់ទងមកខ្ញុំបានខ្ញុំនឹងសហការមួយ website ដើម្បីឲ្យរអ្នកដែលចង់បើក account ឲ្យបើក account លេងអញ្ចឹងណាហ្នឹងហើយអញ្ចឹងវីដេអូនេះគឺអត់មានអីទេបងប្អូនមានដាក់លក់កីឡាករគោលបំណងទី1លក់កីឡាករគោលបំណងទី2គឺសូមបងប្អូនជួយ follow account ហ្នឹងហើយហើយទី3ហ្នឹងគឺសម្រាប់បងប្អូនដែលចង់បើក account មន់ជុលអាចតាក់ទងមកខ្ញុំបានដែរអញ្ចឹងហ្នឹងហើយអញ្ចឹងហើយមាន3គោលបំណងហ្នឹងប៉ុន្តែអ្វីដែលសំខាន់គឺខ្សែពូជរបស់អាប្រានេះល្អបងប្អូនដែលជាមូលហេតុដែលខ្ញុំដាក់បងប្អូនមើលហ្នឹងគឺខ្សែវាល្អណាស់បងប្អូនអើយហ៊ានធានាមកនិយាយអញ្ចឹងហ្នឹងហើយចឹងវីដេអូនេះមានប៉ុណ្្នឹងទេបងប្អូនជំរាបលាជួបគ្នាវីដេអូថ្មីបន្តទៀត។